ទស្សនិកជនអ្នកនរគ្នាសូមស្វាគមន៍មកកាន់ Ice Cream សម្រាយរឿងម្ដងទៀតបាទថ្ងៃនេះផងដែរខ្ញុំនឹងលើកយករឿងមួយមកសម្រាយជូនអ្នកនរគ្នាដែលខ្ញុំមើលទៅពិតជាដំណងល្អមើលខ្លាំងយកតែមែនទែនតែម្ដងអញ្ចឹងណារឿងនេះផងដែរគឺចង់និយាយអំពីក្មេងទុយទុយពីរអ្នកដែលបានត្រូវបានគេយកមកបោះបង់ចោលនៅលើកោះអញ្ចឹងរហូតដល់ពួកគេក៏បានធំពេញវ័យអញ្ចឹងណាហើយក៏បានស្រឡាញ់គ្នាទៅវិញទៅមកក៏បានរួមរស់នៅជាមួយគ្នាអញ្ចឹងក៏ប៉ុន្តែពួកគេគឺបានជួបឧបសគ្គមួយចំនួនផងដែរតែចង់ដឹងថាសាច់រឿងនេះទៅយ៉ាងណាចឹងកុំឲ្យខាតពេលយូរមកតាមដានការសង្ខេបរឿងខ្លីរបស់ admin ទាំងអស់គ្នាក៏ប៉ុន្តែមុននឹងចូលនៅសាច់រឿងសូមបងប្អូនកុំភ្លេចចុច Subscribe ចុចសញ្ញាក៏ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីរាល់ពេលដែល admin upload នៅពេលក្រោយផងដែរហើយកុំឲ្យខាតពេលយូរ let's go ចាប់ដើមនៃសាច់រឿងមកនៅឆ្នាំ1987យើងក៏បានឃើញសំពៅដ៏ធំមួយដែលធ្វើដំណើរចេញពីមហាសមុទ្រអាស៊ី Pacific យើងហ្នឹងតែភ្លាមនឹងផងដែរអ្នកដែលឈរនៅពីលើក្តោងដែលជាអ្នកផ្ដល់សញ្ញាក៏បានផ្ដល់សញ្ញាទៅកាន់អ្នកទៅលើទូកទាំងឡាយឲ្យបានដឹងថានៅខាងមុខគឺមានកូនទូកមួយដែលកំពុងតែបណ្ដែតនៅលើមហាសមុទ្រអញ្ចឹងណាតែអ្នកមើលសញ្ញានៅលើក្តោងទូកហ្នឹងគឺបានឃើញថានៅលើទូកហ្នឹងគឺមានមនុស្សក៏ប៉ុន្តែមនុស្សហ្នឹងគឺមិនបានធ្វើសកម្មភាពអីទាំងអស់ហើយកាពីតែនលើទូកក៏បានមកជាទូកទៅចិត្តទូកទូកហ្នឹងអញ្ចឹងដើម្បីឆែកមើលឲ្យច្បាស់ថាជាអីឲ្យពិតប្រាកដអញ្ចឹងណានៅពេលដែលសំពៅធំបានដល់ទូកទូកហ្នឹងហើយយើងក៏បានឃើញថាមានសាកសពឬប្រុសស្រីពីរអ្នកដែលកំពុងតែគេងទន្ទឹមគ្នានឹងអញ្ចឹងណាបន្ទាប់ពីអ្នកនៅលើសំពៅបានចោះទៅឆែកមើលនៅលើទូកទូចហ្នឹងក៏បានឃើញថាអ្នកទាំងពីរអ្នកហ្នឹងគឺបានស្លាប់បាត់ទៅហើយនៅសល់តែក្មេងទូចមួយដែលកំពុងតែនៅរស់ហ្នឹងគឺមានអាយុ2ឆ្នាំហើយក្មេងទូចហ្នឹងផងដែរគឺមានឈ្មោះថារីឆាអញ្ចឹងព្រោះថាមានគេទៅសេកន្លៅកមួយជាប់នឹងកកូននឹងអញ្ចឹងណាបន្ទាប់ពីបានជួយសង្គ្រោះក្មេងឡើងមកលើទូកហើយនីរិវឹកក៏បានហុចកូនទៅឲ្យនារីម្នាក់ដែលជាមេម៉ាយអ្នកមើលថែកូនឲ្យលោកនីរិវឹកអញ្ចឹងណាដែលនារីម្នាក់ហ្នឹងគឺមានឈ្មោះថាសារ៉ារីឯចំណែកកូនស្រីរបស់លោកនីរិវឹកវិញគឺមានឈ្មោះថាលីលីអញ្ចឹងណាតែហេតុតែលោកនីរិវឹកហ្នឹងមើលទៅរឿងដូចជាស្រឡាញ់កូនប្រុសដែរអញ្ចឹងហើយគាត់គឺមិនមានកូនប្រុសអញ្ចឹងក៏បានសម្រេចចិត្តថាយកកូនប្រុសដែលមានឈ្មោះថារីឆាហ្នឹងយកមកចិញ្ចឹមតែម្ដងហើយបន្ទាប់ពីចាត់ចែងរៀបចំសាកសពរបស់ម្ដាយពុករីឆារួចរាល់ហើយកាប់តែបានបញ្ជាទូកទៅតទៅមុខទៀតអញ្ចឹងណានៅក្នុងឡងពេលហ្នឹងផងដែរក៏មានបារម្ភម្នាក់នៅក្នុងទូកដែលជាអ្នកធ្វើដំណើរជាមួយក៏បានចេញមកតវ៉ាតែម្ដងដែលគាត់គឺជាពេទ្យអញ្ចឹងក៏បាននិយាយប្រាប់ទៅកាន់នាវឹកថាម្ដាយឪពុករបស់រីឆាគឺបានស្លាប់ដោយសារជំងឺអសន្នរោគអញ្ចឹងហើយនៅកាលឆ្នាំ1987ហ្នឹងកាលហ្នឹងគឺមិនទាន់មានបច្ចេកវិទ្យាពេទ្យទំនើបដូចឥឡូវនេះទេអត្តកាតជំងឺអសន្នរោគគឺដឹងតែស្លាប់ហើយអញ្ចឹងហើយក៏បានប្រាប់ទៅកាន់នាវឹកថាបើសិនជាទុកក្មេងទូកហ្នឹងនៅលើទូកហ្នឹងតទៅទៀតវាអាចបណ្ដាលឲ្យឆ្លងមេរោគអសន្នរោគពេញទូកតែម្ដងហើយអ្នកដែលធ្វើដំណើរនៅទីហ្នឹងទាំងអស់ក៏ត្រូវតែស្លាប់អញ្ចឹងណាហើយលោកគ្រូពេទ្យក៏បានបញ្ជាក់ថាមានដំណោះស្រាយមួយបើសិនជាចង់ឲ្យយើងធ្វើដំណើរតទៅមុខទៀតដែលមានសុវត្ថិភាពហ្នឹងក៏ត្រូវតែតម្រូវឲ្យមនុស្ស3នាក់ចុះពីលើទូកនេះសិនហើយនៅខាងមុខហ្នឹងក៏មានកោះមួយអញ្ចឹងគឺតម្រូវឲ្យអ្នកទាំង3នាក់ហ្នឹងទៅស្នាក់អាស្រ័យលើកោះហ្នឹងសិនអញ្ចឹងណាហើយអ្នកដែលត្រូវចុះទៅស្នាក់នៅលើកោះហ្នឹងសិនគឺមានអ្នកស្រីសារ៉ារីឆាលហើយនឹងអ៊ីលីដែលជាកូនស្រីផ្ទាល់របស់លោកកាប៉ាតែនតែម្ដងពីព្រោះថាអ្នកស្រីសារ៉ាគឺបានទទួលរីឆាលអញ្ចឹងក៏បានពោអ៊ីលីផងដែរអញ្ចឹងហើយគេសង្ស័យថាអ្នកទាំង3នាក់ហ្នឹងគឺបានឆ្លងហើយអញ្ចឹងណានៅមេរោគអសន្នរោគហ្នឹងអញ្ចឹងណាលោកកាប៉ាតែននៅពេលដែលបានលើសូលសំណូមពោអញ្ចឹងហើយក៏បាននិយាយប្រាប់ទៅកាន់លោកគ្រូពេទ្យហ្នឹងថាឲ្យគាត់សុំពេលគិតមួយយប់សិនលុះដល់ពេលយប់ឡើងគេក៏បានឃើញថាលោកកាប៉ាតែនក៏បានអង្គុយទៅជែកគ្នាបដោះបដូរយោបល់ជាមួយសហសាវករបស់គាត់អញ្ចឹងណាដល់ក្នុងចិត្តរបស់លោកកាប៉ាតែនគឺមិនចង់ទុកកូនស្រីរបស់គាត់ណាឲ្យនៅលើកោះហ្នឹងជាមួយនឹងមើលថែនោះទេពពោះថាគាត់បារម្ភពីសុវត្ថិភាពអញ្ចឹងណាក៏ប៉ុន្តែនៅក្នុងអំឡុងពេលដែលគាត់ចេញយោបល់រួចរាល់សហសេវករបស់គាត់ក៏បាននិយាយថាបើសិនជាយើងមិនធ្វើតាមលោកគ្រូពេទ្យម្នាក់នឹងប្រាប់នោះទេនោះយើងនឹងមានបញ្ហាធំតែម្ដងពោះថាពេទ្យមួយនោះគឺជាពេទ្យចំណិតរបស់អ្នកមានអំណាចមួយនៅប្រទេសរបស់គាត់អញ្ចឹងណាហើយបើសិនជាមិនធ្វើតាមនេះវាអាចមានការប៉ះពាល់ទៅកាន់គ្រួសាររបស់ពួកគេទាំងពីរអ្នកតែម្ដងអញ្ចឹងហើយតែហេតុតែគ្មានជំរឿអីអញ្ចឹងកាពីតែនក៏បានយល់ស្របតាមសំណើរបស់លោកគ្រូពេទ្យតែម្ដងដូចតែពេលដែលព្រឹកព្រលឹមស្រាងស្រាងឡើងយើងក៏បានឃើញថាលោកកាពីតែនក៏បានតែជួបអ្នកស្រីសារ៉ាដែលជាអ្នកមើលថែកូនរបស់គាត់អញ្ចឹងក៏បានប្រាប់ទៅកាន់អ្នកស្រីសារ៉ាថាគាត់គឺបានយល់ស្របចំពោះសំណើរបស់លោកគ្រូពេទ្យហើយក៏បានប្រាប់ទៅកាន់អ្នកស្រីសារ៉ាថាគាត់នឹងទុកអ្នកស្រីសារ៉ានៅឯកោះខាងមុខនឹងរយៈពេល2សប្តាហ៍អញ្ចឹងណាហើយបន្ទាប់ពី2សប្តាហ៍ហ្នឹងហើយគាត់នឹងត្រឡប់មកវិញមកយកអ្នកទាំង3នាក់តែម្ដងហើយអ្នកស្រីសារ៉ានៅពេលដែលបានឮសូរអញ្ចឹងក៏បាននិយាយតវ៉ាតែម្ដងព្រោះថាមិនពេញចិត្តវាមិនដែរណាគ្រាន់តែប៉ុណ្ណឹងឲ្យចុះលើទូកអញ្ចឹងឲ្យនៅលើកោះពីអតីតអីអញ្ចឹងណាប៉ុន្តែដែលហេតុតែខ្លួនគឺមិនមានសិតតវ៉ាគ្រប់គ្រាន់ព្រោះណាមួយមិនមានអំណាចអីដែរអញ្ចឹងក៏បានត្រឹមតែនិយាយតិចតួចក៏បានរៀបចំឲ្យវ៉ៃអាវ៉ាន់ទៅហើយលោកកាពីតែនដែលហេតុតែណាមួយចិត្តរបស់គាត់វាមិនដាច់អាល័យដែរអញ្ចឹងណាមួយព្រួយបារម្ភដែរអញ្ចឹងក៏បាននិយាយថាអីទេគាត់នឹងទុកនាវឹកម្នាក់ដើម្បីជួយចាំមើលថែការខុសត្រូវជាមួយនឹងអ្នកស្រីសារ៉ាអញ្ចឹងណាហើយអ្នកស្រីសារ៉ានៅពេលដែលបានឮសូរថាលោកនាវាទុកនាវឹកម្នាក់ដែលជាមនុស្សប្រុសជួយមើលការខុសត្រូវនាងជួយមើលអាសានាងអីចឹងនាងក៏បានរៀងតិចចិត្តតិចទៅលុះដល់ពេលដែលអ្នកស្រីសារ៉ាបានឡើងទៅលើទូកដើម្បីធ្វើដំណើរទៅកាន់កោះហ្នឹងយើងក៏បានឃើញថាកូននាវឹកម្នាក់ដែលលោកកាពីតែនបាន
bàn tục ơi thưa đầm nai tới chỉ muốn nó cứ chia bờ đại mưa tới đôi chim mà sơ sưu luôn tê và dương mưa đập bẹ nó cứ sai phân đây lần đặt can lại xa lá nó biết đôi chim nữ ruột chết chớ nè lúc đập bẹ đại thưa đầm nai mà toàn đã đo co phong mưa từ ngày pi sầm pơ chớ bẹ mới nó có ban sôm nè xây xa lá con ông cả đạ mùi chớ nè còn tay nè xây xa lá con ban bạn được sai bộ thanh niên cứ mình chọn thưa à thằng vừa thằng on đang đâu bị mốc mây không mây nút tê bị mưa tới vì mình cua xong mới chớ nè lại sầm đây bạn được sai đã bao nè xây xa lá bạn đang ban thưa à bẹ mới nó cứ khăng khăng mà tên gặp ban dễ cầm hộ tất cả nè xây xa lá tha bà sân gì mà prom cho mỗi viên nó tới viên thưa ca chập mây mây bao châu sầm một thằng on tai mà đong à hai thằng nó nồng lòng pê nó không mây mây cứ dùng chỉ khăng chớ mà thưa à bẹ mới nó có bán bao nhiêu bao nhiêu về sầm ba được chập vô không mây mua vô bao châu không sầm một tam là biết luôn mà anh dễ chớ nè anh nó nồng lòng pê nó một đấy nè xây xa lá có bán cả lấy đặc khơi sầm nó sầm mẹ cái chạ tây chớ nè có bán sầm về sầm ba vô bán có vài à bẹ nó bị cay tam đong để thưa à bẹ mới nó có bán sầm lọp ba tư anh nó pê đà bẹ mui nó bán sầm lọp ba tư nè xây xa lá có bán kết tham bờ sân gì tục à bẹ mui nó lơ tu tiệt chớ nè có chỉ pê đà vì ngứa pì sầm lọp với biết có thể thưa ca thưa từ đồn đặc cam đâu mui có thưa vây xen xen tiệt để dương đặc smam đo đặc can vụ quạt chớ nè chẳng hay là xây xa lá có mà miên trong rưỡi đây miên tại thưa ca tầm lẽ à bẹ mui nó châu không sầm một tam đong ở sạt tây làm si chớ nè có tự ở dạ pê bờ man ngay một tiệt dương có bán khơi thanh là xây xa lá có bán thưa đầm này từ đó có đại kia cụ đây để thời tư chớ nè hệ minh sông bị chẹt than được pê để cho bị lừa sầm pê tới đứng cứ mà men chi mà plet đo nó tới cứ chi chầm nai pê dạ pê hai triệu bay thứ hai chứ bạn đã đo con đang chăng á tập pê đây là xây xa ra bạn đã đo con đang hết là xây xa ra các bạn phải nhẹ phải nhà riệp chom tu ở làng từ lừa chán các bạn rồi còn lại là bay riệp chom tin chầm rồi ở không mấy ở đây hai đặt vừa đầm na riêng chán thứ hai mới tới ở đây hai đại chăng các bạn có lấy khơi plet đông của bạn phải nhẹ phải nhà từ lừa plet đông vô một bộ đầm bay thôi ca phật tất cả miên cầm lăng chăng á hay bắt to bị ban nhám đôi thì miên cầm lăng thì cái này xây xa ra các bạn bắt đã không mấy là pi nét đầm bay thôi đầm na tam bắt đầu cho nên là một này con đang chăng á tại không cô mà nó cứ đầm bay xoay rồi tì tang mui để xong cua nông ca riệp chom cả lại sân nạn nơi và đó họ xong sân chứ nè chạy đón ấy sân nang lo đấy các bạn đa rồi đó cả lại mui để miền bắc phục tật lẹ bị lơ phnom này con đang cho mặc đom sầm mốt chứ nè đây cả lại nó cứ chưa bắc phục tật xa phải nam mui cả miền đam chơi nó chung với nông bật bang phong đai chứ để mưa tới bị xong sọp nông ca bỏ tì tang nơi cả lại nông chứ nè ở đây pe đập buồn ngay đại chết ngay sân nhà là bao lúc gặp tên để tha qua đường vừa từ lọ mà vô phụ kê với nông các bạn mà đò đây là xây xa rác khóc hông từng tân mưa phơi sầm pơ chứ người lo miền sầm pơ mà đo làm bay mà vô phụ kê chứ nè con tay cứ ban tầm tân mưa tăng bị bật lỗ đo giúp tam đo cứ mà miền sầm pơ na môi bò cạn nơi con đang nuôi tê có mà tay tôi chi chẳng nè cả đó có nó xây xa ra cứ mà bạn bạn tất chặt cái môi cò o sầm khâm đây tôi lại xây xa ra cái nó đã bằng to mưa vô chất tức đã từ lớn mây mây tầm pin nhẹ chẳng đã không răng đâu à hà ru bật thom nó môi gọi chấm đây à hà tầm bay bằng pon mây mây đó nó ở ru nơi to từ một tiệt chấm môi đằng niên chẳng nè tại không có đây đồng băng than đằng miền ngày nào môi đằng miền kê mà rô phụ kê đằng bay nhẹ chẳng nè phải bằng màn nam cái lõm hot tới với các bạn khi nào mây mây chuyện thôn chấm tung đây chẳng các bạn thôi ca che bỏ bàn che này xa che ấy đầm bay chỉ châm chỉ vớt bỏ phụ kê đây chẳng hạn là xây xa ra các bạn còn nghĩ là pi bị thi xa này ca luôn nơi nâng à so tập can phụ kê thằng pi nẹp phong đây đầm ở phụ kê là ngủ ngon che soi đây nó tê cứ là xây xa ra cứ che bỏ pan ná cứ bằng nghiên bỏ pan đang đam đau tập can phụ kê chẳng hạn là hai bên tâm đây bằng riêng làm pi à so tay một mốc nó tê cứ bằng nghiên tiếng chi vẹt chia nâng ca luôn nơi được bom nữ pro nữ xây tập can phụ kê phong đây đây là xây xa ra các bạn prap tập can ili để chia côn xây được bao lúc gặp bị tên tha nơi ngày nào mỗi nơi pi đại niên thông láng niên đang miên ca mau ở đây để ở nâng phong đá cứ mà men chỉ riêng ấy để cạo nốt tê cứ ở vây đằng ăn cứ chia riêng để tới mà nữ để tới cả lang nơi pi để đo giúp pinh vây giống nè thì ai chậm này đi cha với nhà xây xa lá các mang prap tất cả đi cha tha nơi pi là đi cha thông pinh vây trên đang tiệt giống nè đi cha đang chấp đam miên chậm non ai chậm non đi phong đá đang thưa đi cha đang miên ca play nơi non luôn giống còn bàn tay còn mà ram đi cứ còn đại chia chậm non nó bỏ mà nữ lột dương nốt tê phải cả lòng phật tử dạ pi ở đập vào môn cho nắm chứ các bạn khơi tha mình miên khơi nam mà xoay rồi phụ kê chứ nè dưỡng các bạn đang tha này xoay xa lá các bạn lia cha lục ba từ hai đời xa tay chừng ngư chứ nè làm sao tục yên lia nâng rì chá nâng ai nâng mưa thai khăn yên tập vinh tập mọc nơi tập pi nhẹ nâng tư đó tầm bông lá nhưng mưa tập phụ kê cứ ban luôn nơi là biệp đôi chìa bò bò ổn nữa ban phơi ca lên và lại khăn yên đôi chìa mà miên rương ấy ca lang chứ nè rồi đó thằng ai mối nó pê bắt lang nó pê để yên li ban ngư bị kênh láng nên các bạn khơi thai niên cứ miên lẹ chìm chứ nè tại thằng nhá nó cứ ban bằng hai ngày đơn cho ba tha niên cứ mau đặt đây chỉ lực đầm bông đây chỉ vượt bò niên hơi thầy lý các ban nó khơi nơi sầm đây là xây xa ra ban này dễ prap niên nơi pê đã niên nơi tôi nắng trái niên các ban bắt nhép nhá rốt tạc cam và tôi bảo rì cha các ban prap tạc cam rì cha tha cứ niên cứ ban lẹ đặt đây mau ơi còn tái trái đó nó không lòng pê nó phong đá nhưng các ban khơi tha rì cha các ban cả lấy khơi tha ôn mặc luôn ấy các ban ngư của độ tông chia đây chẳng á vừa rì cha các ban nó khơi roa sầm đây là bò này xây xa ra là ban prap luôn vì môn mau đây chẳng á chẳng ai phụ kê thằng pin nhé các ban thưa đầm này được can panel bò này xây xa ra chẳng các ban dây tất can plạ bật lưng là bọn này xây xa ra tha quay đây là xây xa ra ban prap tất can phụ
ពួកគេនៅការដែលពួកគេនៅទុយទួយឥឡូវវាបានខ្លាយទៅជាការពិតហើយឥឡូវមិនដឹងថាត្រូវធ្វើយ៉ាងម៉េចនោះទេព្រោះអ្វីទាំងអស់នោះវារឿងថ្មីសម្រាប់ពួកគេអញ្ចឹងណាប៉ុន្តែនៅក្នុងឡងពេលនឹងផងដែររីឆាក៏បានប្រាប់ទៅកាន់លីលីថាកុំអោយគិតអីច្រើនពេកអញ្ចឹងណាព្រោះរឿងទាំងអស់នោះវាត្រូវកើតឡើងចាំមិនមានអីដែលអាចមកផ្លាស់ប្ដូររឿងទាំងអស់នោះបាននោះទេដែលធ្វើឲ្យលីលីនៅពេលដែលបានឮសូរអញ្ចឹងក៏បានខឹងទៅលើរីឆាខ្លាំងមែនទេក៏បានមកស្ដីបន្ទោសទៅកាន់រីឆាអញ្ចឹងណាហើយដែលហេតុតែរីឆាគឺខ្ជិលតមកជាមួយលីលីក៏បានធ្វើការរត់ចូលទៅខាងក្នុងព្រៃបាត់ទៅតែដំបូងរាយគឺរីឆាក៏ចូលក្នុងព្រៃគឺដើម្បីធ្វើការដើរលេងបន្ធូរអារម្មណ៍អីចឹងក៏ប៉ុន្តែនៅក្នុងម្លងពេលនឹងផងដែររីឆាក៏បានឮសូរសម្លេងអីចម្លែកអញ្ចឹងណាហើយក៏បានដើរទៅតាមសម្លេងទៅទៅក៏បានឃើញមានកោសសម្ព័ន្ធមនុស្សព្រៃមួយក្រុមតែកោសសម្ព័ន្ធនឹងផងដែរគឺតែងតែមកកោះនឹងដើម្បីធ្វើការប្រមាញ់កោសសម្ព័ន្ធផ្សេងដែលចង់មកគ្រប់គ្រងកោះនឹងអញ្ចឹងណាហើយពួកគេគឺមិនបានដឹងថាមានរីឆាហើយនឹងលីលីហើយនឹងអ្នកស្រីសារ៉ាស្នាក់នៅលើកោះនឹងនោះទេព្រោះថាពួកគេមានចំនួនតិចតួចអ្នកអញ្ចឹងឯណាមួយក៏ដើរវាទីមិនអស់កោះនឹងដែរអញ្ចឹងណាហើយចៃដន្យនេះនៅក្នុងឡងពេលនឹងផងដែរពួកគេក៏បានធ្វើការប្រពៃពិធីបូជាយ៉ាញ់មួយដែរអញ្ចឹងណាដល់ពេលដែលរីឆាឃើញអញ្ចឹងមើលមិនស្រួលក៏បានភ្ញាក់ភ្ញារកកន្លែងពូនដែរទៅដល់រីឆាក៏បានយកភួកយកមកលាបជុំវិញខ្លួនដើម្បីធ្វើការបន្លំខ្លួនអញ្ចឹងក៏បានកិច្ចខ្លួនមកដល់កន្លែងស្នាក់នៅរបស់គេវិញទៅតែដំបូងឡើយនៅពេលដែលរីឆាបានមកដល់ក៏បានធ្វើការអើតទៅតាមមាត់ប្អូនអញ្ចឹងដែលធ្វើឲ្យលីលីនៅពេលដែលកន្លែងឃើញរីឆាដំបូងគឺភ័យខ្លាំងយកតែមែនតែនតែម្ដងមិនដែរណានៅសុកសុកមានឯខ្មៅពើមកអញ្ចឹងណាក៏ប៉ុន្តែដែលហេតុតែមើលទៅដឹងថានឹងក៏ជារីឆាអញ្ចឹងណាលីលីក៏បានស្រួលអារម្មណ៍មកវិញក៏បានរៀបចំខ្លួនចូលទៅគេងទៅព្រោះរឿងយប់ដែរអញ្ចឹងណាលុះដល់ពេលស្អែកព្រឹកឡើងគេក៏បានឃើញថារីឆាហើយនឹងលីលីក៏បាននាំគ្នាទៅមួយទឹកបលែងគ្នាអញ្ចឹងណាក៏ប៉ុន្តែនៅក្នុងឡងពេលនឹងផងដែរទាំងរីឆានិងលីលីក៏ចាប់តាមមានអារម្មណ៍ប្លែកជាមួយគ្នាតែម្ដងក៏រឿងដូចជាអៀនគ្នាទៅវិញទៅមកអញ្ចឹងណាតែលែងមានអារម្មណ៍ដូចជាបងប្អូនទេតែមានអារម្មណ៍ដូចជាគូស្នេហ៍ជាមួយគ្នាដែលទើបតែស្រឡាញ់គ្នាថ្មីថ្មោងអញ្ចឹងណាចឹងហើយពួកគេក៏បានសម្រេចចិត្តថានឹងនាំគ្នាឆាក្តៅជាមួយគ្នានៅអាច្រាងសមុទ្រនឹងតែម្ដងទៅដើម្បីឲ្យដឹងថាអារម្មណ៍នឹងជាអារម្មណ៍អីឲ្យច្បាស់ពិតប្រាកដអញ្ចឹងណាហើយបន្ទាប់ពីបានធ្វើការឆាក្តៅជាមួយគ្នារួចរាល់ហើយពួកគេក៏បានដឹងយ៉ាងច្បាស់ថាអារម្មណ៍មួយនឹងជាអារម្មណ៍ស្នេហាអញ្ចឹងណាចឹងហើយពួកគេក៏បានសម្រេចចិត្តថានឹងរស់នៅជាមួយគ្នាឲ្យដូចជាប្តីប្រពន្ធតែម្ដងលែងចង់ធ្វើបងធ្វើប្អូនអីទៀតដែរព្រោះណាមួយពួកគេក៏មិនមែនបងប្អូនបង្កើតជាមួយគ្នាដែរអញ្ចឹងណាចឹងហើយទាំងរីឆានិងលីលីក៏បានសម្រេចចិត្តថានឹងធ្វើបែបនឹងតែម្ដងទៅរហូតដល់ថ្ងៃមួយយើងក៏បានឃើញថាពួកគេគឺកំពុងតែធ្វើការជួសសំណាញ់ដែលទុកបងត្រីអញ្ចឹងណាតែនៅក្នុងឡងពេលដែលកំពុងតែជួសសំណាញ់សុកសុកលីលីក៏បានក្លែងទៅក៏បានឃើញថាមានសំពើមួយកំពុងតែធ្វើដំណើរចូលមកក្នុងកោះនឹងអញ្ចឹងណាហើយក៏បានបញ្ញាបញ្ញាហៅរីឆាឲ្យមើលអញ្ចឹងណាហើយនៅពេលដែលរីឆាបានឃើញដែរអញ្ចឹងទាំងរីឆាទាំងលីលីក៏បានបញ្ញាបញ្ញារត់ទៅកាន់សំពើនឹងអញ្ចឹងណាហើយនៅក្នុងគោលបំណងគឺដើម្បីចង់ឲ្យដឹងថាជាណានាឲ្យពិតប្រាកដហើយណាមួយវិញទៀតជាមនុស្សល្អមួយមនុស្សក្រក់អញ្ចឹងណាហើយថាពួកគេបានក្លែងមើលទៅក៏បានឃើញថាដូចជាមនុស្សល្អអញ្ចឹងមិនមែនមនុស្សក្រក់អញ្ចឹងរីឆានិងលីលីក៏បានសម្រេចចិត្តថានឹងធ្វើការបង្ហាញខ្លួនឲ្យពួកអ្នកទាំងអស់ហ្នឹងគឺបានដឹងថាពួកគេនៅលើកោះហ្នឹងអញ្ចឹងណាដំបូងឡើយនៃវត្តមានរបស់រីឆានិងលីលីបង្ហាញខ្លួននៅខាងមុខអ្នកដែលធ្វើដំណើរឡើងមកលើកោះហ្នឹងបានធ្វើឲ្យពួកគេមើលទៅរឿងនេះប្រភ័យដែរអញ្ចឹងប៉ុន្តែដែលហេតុថារីឆានិងលីលីគឺចេះនិយាយភាសាអង់គ្លេសដែរអញ្ចឹងក៏បាននិយាយយល់គ្នាក៏បានដឹងថារីឆានិងលីលីគឺជាមនុស្សនៃប្រទេសអង់គ្លេសហើយលោកពូសមុំដែលជាមេគេហ្នឹងក៏បាននិយាយណែនាំខ្លួនថាគាត់គឺជាសិទ្ធិជនជាតិអង់គ្លេសអញ្ចឹងតែគាត់បានធ្វើការនាវាចោមកលេងមកដល់ជិតកោះហ្នឹងអញ្ចឹងក៏ឃើញកោះហ្នឹងស្អាតក៏បានចូលមកលេងអញ្ចឹងណាហើយចៃដនអីក៏បានជួបជាមួយរីឆានិងលីលីនៅហ្នឹងតែម្ដងទៅហើយក៏បានសួរអំពីដំណើរតាមតងថាហេតុអីបានរីឆាលីលីបានមកដល់កោះហ្នឹងអញ្ចឹងណាហើយរីឆាលីលីក៏បាននិយាយរ៉ាយរ៉ាប់ប្រាប់រឿងគ្រប់បែបយ៉ាងទៅកាន់លោកពូម្នាក់ហ្នឹងទៅហើយនៅក្នុងឡងពេលដែលរីឆាកំពុងតែជជែកគ្នាជាមួយលោកពូសមុំមួយហ្នឹងយើងក៏បានឃើញថាអបិមួយដែលមកជាមួយលោកពូសមុំហ្នឹងក៏បានធ្វើការសម្លឹងទៅកាន់លីលីអញ្ចឹងណាដល់កែភ្នែកមើលទៅគួរឲ្យស្អកពើងខ្លាំងមែនទែនតែមើលទៅដូចជាចង់ធ្វើអីមិនល្អទៅលើលីលីអញ្ចឹងណាយើងក៏បានដឹងថាគាត់ហ្នឹងគឺជាកូនចៅរបស់កាប៉ិតែនសំពើអញ្ចឹងណាដែលបានបញ្ជាដោយកាប៉ិតែនសំពើដើម្បីឲ្យបើកទូកទូចហ្នឹងជួលលោកពូដែលជាស្ថៃហ្នឹងមកលេងនៅលើកោះហ្នឹងហើយរីឆានៅពេលដែលបានដឹងអញ្ចឹងក៏បានធ្វើការនិយាយសួរសុខទុក្ខអីធម្មតាអញ្ចឹងក៏ប៉ុន្តែអាប៉ែកមួយហ្នឹងក៏បាននិយាយទៅកាន់រីឆារបៀបដូចជាគម្រាមអញ្ចឹងណាតែបាននិយាយទៅកាន់រីឆាថាឲ្យធ្វើអីតាមតែគាត់ចង់បានអញ្ចឹងបើមិនជាប្រឆាំងមួយគាត់គាត់គឺមិនទុកជីវិតឲ្យនោះទេបន្ទាប់ពីហ្នឹងមកយើងក៏បានឃើញថាលោកសិទ្ធិក៏បានទៅនាំកូនស្រីរបស់គាត់ដើម្បីមកណែនាំឲ្យស្គាល់រីឆានិងលីលីអញ្ចឹងណាយើងក៏លើកទៅមើលទឹកមុខរបស់កូនសិទ្ធិនៅពេលដែលក៏លើកឃើញរីឆាមើលទៅដូចជាពេញចិត្តជាមួយរីឆាយកតែមែនតែនតែម្ដងបន្ទាប់ពីបានទៅចែកគ្នាជាមួយរីឆានិងលីលីបានមួយសបកហ្នឹងកូនសិទ្ធិក៏បានសុំឲ្យរីឆានាំនាងដើរលេងនៅជុំវិញកោះហ្នឹងអញ្ចឹងណាចាំឲ្យរីឆានិងលីលីក៏បានសម្រេចចិត្តថានាំពួកគេឲ្យដើរលេងនៅលើកោះហ្នឹងអញ្ចឹងណាដល់បានណែនាំគ្រប់ទីកន្លែងទាំងអស់ហើយចុងក្រោយអស់ក៏បានណែនាំអំពីកន្លែងទីបញ្ចុះសពរបស់អ្នកស្រីសារ៉ាផងដែរដូចដល់ពេលដែលយប់ឡើងយើងក៏បានឃើញថាទាំងកូនសិទ្ធិនិងសិទ្ធិជាផ្សេងកូនចៅរបស់កាប៉ិតែនទូកអញ្ចឹងណាបានធ្វើការមកស្នាក់នៅនៅផ្ទះរបស់រីច
Richard និង Lily ផង ដែរ ហើយ ពួក គេ គឺ បាន ទទួល យ៉ាង យក ចិត្ត ទុក ដាក់ តែ ម្ដង ពី សំណាក់ Richard និង Lily អញ្ចឹង ណា ដល់ ហូប វិញ មើល ទៅ វាយ សិត តែ បកង សិត តែ ស្អី ណា ប៉ៅ ហឺ ឯ ណោះ តែ ចំណែក កូន ចៅ កាប៉ាតែន ទូក វិញ គឺ មិន បាន ទៅ ស៊ី ចុក អី នឹង គេ ឯង ឯង នោះ ទេ នៅ កន្លែង សម្លឹង មើល Lily អញ្ចឹង ណា តែ ប៉ែក មួយ ហ្នឹង គឺ មើល ទៅ ខ្សែ ភ្នែក ដូច រោគ ចិត្ត យក តែ មែន តែ តែ ម្ដង លុះ ដល់ ពេល ដែ ព្រឹក ស្អែក ឡើង គេ ក៏ បាន ឃើញ ណា លោក សុថី ក៏ បាន យក សម្លៀក បំពាក់ ដែល គាត់ មាន ឯ នឹង សម្លៀក បំពាក់ កូន របស់ គាត់ យក មក ឲ្យ កូន របស់ គាត់ ចែក ចាយ ឲ្យ Richard និង Lily ស្លៀក ពាក់ ឲ្យ មើល ទៅ រៀង សម រម គេ ឯង ឯង អញ្ចឹង ណា ហើយ បន្ទាប់ ពី បាន ស្លៀក ពាក់ រួច រាល់ ហើយ ហ្នឹង Richard និង Lily ក៏ បាន នាំ សុថី ឯ នឹង កូន ស្រី របស់ គាត់ ជា ពិសេស ជា អ្នក មក ជាមួយ ដើម្បី ទៅ លេង កន្លែង ទឹក ធ្លាក់ ដែល ពួក គេ បាន មុជ ទឹក រៀង រាល់ ថ្ងៃ ហ្នឹង តែ ដំបូង ឡើយ ខ្ញុំ ឃើញ ថា ពួក គេ ទាំង ពីរ នាក់ ស្លៀក ពាក់ ដូច រៀង សម សួន ដូច ជា គេ ដូច ជា ឯង ដែល មក ដែរ អញ្ចឹង ណា ប៉ុន្តែ នៅ ពេល បាន ទៅ ដល់ កន្លែង ទឹក ធ្លាក់ Richard និង Lily ដែល ហៅ ថា ទម្លាប់ របស់ គេ ទាំង ពីរ នាក់ គឺ មិន សូវ ស្លៀក ពាក់ ឲ្យ ច្រើន ទេ ក៏ បាន ធ្វើ ការ ដោះ អស់ រលីង ដែរ ម្ដង ក៏ បាន ចូល ទៅ មុជ ទឹក អញ្ចឹង ណា តែ ម្ឡងពេល ហ្នឹង ក៏ បាន ធ្វើ ឲ្យ កូន លោក សិទ្ធី សលេច ទៅ មើល Richard មើល ទៅ ដូច ជា លេប ទឹក មាត់ គឺ គឺ អញ្ចឹង ណា រី ឯ ចំណែក កូន ចៅ កាប៉ាតែន ទូក វិញ ក៏ បាន កលេច ទៅ មើល Lily មើល ទៅ ដូច ជា ទំនង ខ្លាំង មែន ទេ ព្រោះ ថា ពេល ទៅ មុជ ទឹក ដឹក ស្លៀក រ៉ូប រៀង សស្ដើង អញ្ចឹង ណា ហើយ នៅ ពេល ដែល នាង ចូល ទៅ ហឹប ទឹក ពេល ងើប ឡើង វិញ ក៏ បាន រំលេច នៅ នំប៉ៅ 2 ដុំ របស់ នាង ដែល មើល ទៅ ធ្វើ អា ប៉ែក ហ្នឹង ទ្រាំ សឹង តែ មិន បាន អញ្ចឹង ណា លុះ ដល់ ពេល យប់ ឡើង ក៏ បាន ឃើញ ថា ពួក គេ ទាំង អស់ គ្នា ក៏ បាន ត្រឡប់ មក កាន់ ខ្ទង សត្វ របស់ Richard និង Lily វិញ អញ្ចឹង ណា ហើយ នៅ ក្នុង យប់ ហ្នឹង ផង ដែរ កូន របស់ លោក សិទ្ធី ក៏ បាន បង្រៀន Richard និង Lily អំពី របៀប នៃ ការ រាំ អញ្ចឹង ណា ថាតែ ឮ សូរ ពាក្យ ថា រាំ អញ្ចឹង Richard និង Lily ក៏ បាន និយាយ ប្រាប់ ទៅ កាន់ កូន សិទ្ធី ថា ពួក គេ ចេះ រាំ តើ ក៏ បាន ធ្វើ ការ ចាប់ ដៃ គ្នា រាំ អញ្ញែ អញ្ញាយ ពេញ នឹង អញ្ចឹង ណា ដល់ ហេតុ ស្ទាយ របស់ គេ មើល ទៅ វា មាន flow មាន ចង្វាក់ អី ត្រឹម ត្រូវ ក៏ បាន ប្រកាច់ ប្រកិន ដួល 2 នាក់ ពេញ នឹង ទៅ ដល់ ហេតុ តែ មើល ទៅ យើង អញ្ញែ អញ្ញាយ ខ្លាំង ពេក អញ្ចឹង កូន លោក សិទ្ធី ក៏ បាន ប្រាប់ ទៅ កាន់ ពួក គេ ថា ការ រាំ គឺ មិន មែន ចេះ តែ រាំ បែប នឹង នោះ ទេ គឺ មាន ចង្វាក់ ក៏ មាន អី ត្រឹម ត្រូវ អញ្ចឹង ណា ហើយ ក៏ បាន ហៅ Richard ឲ្យ មក ចិត្ត នាង ក៏ បាន ប្រាប់ Richard ថា ឲ្យ ធ្វើ អ្វី តាម ដែល នាង ឲ្យ ធ្វើ អញ្ចឹង គឺ សម្របទៅ តាម កាយ វិការ ខ្លួន របស់ នាង អញ្ចឹង ណា ដែល សកម្មភាព ទាំង អស់ ហ្នឹង ក៏ បាន ធ្វើ ឲ្យ លីនៅ ពេល ដែល មើល ទៅ ពួក គេ យ៉ាង ដូច សប្បាយ ជាមួយ គ្នា ខ្លាំង អញ្ចឹង បាន ធ្វើ ឲ្យ នាង ក៏ មាន អារម្មណ៍ ដូច ជា មិន ស្រូវ សួរ នោះ ទេ ព្រោះ ថា នាង ប្រចាំ អញ្ចឹង ណា លីក៏ បាន ពញាក់ ពញា រត់ ចេញ តែ ម្ដង ព្រោះ ថា នាង ក៏ មិន ចង់ ឃើញ សកម្មភាព ទាំង អស់ ហ្នឹង ទៀត អញ្ចឹង ណា តែ សកម្មភាព ទាំង អស់ ហ្នឹង បាន ធ្វើ ឲ្យ កូន របស់ លោក សិទ្ធី និង Richard មាន អារម្មណ៍ ឆ្ងល់ ជា ខ្លាំង ព្រោះ ថា នៅ សោកសៅ មិន បាន បែរ ជា អញ្ចឹង ណា ប៉ុន្តែ ទោះ ជា យ៉ាង ណា ក៏ ដោយ កូន លោក សិទ្ធី ដែល ហេតុ តែ បាន នៅ ចិត្ត ក្រាស់ របស់ ខ្លួន ដែល ជា បរិសុទ្ធ ដែល ខ្លួន បាន លួច ស្រឡាញ់ តាំង ពី ពេល ឃើញ ដំបូង មក ហ្នឹង ក៏ បាន និយាយ លួង លោម ទៅ កាន់ Richard ថា កុំ ឲ្យ ទៅ តាម Lily ឲ្យ នាង បធូរ អារម្មណ៍ តាម ដែល ចិត្ត ដែល នាង ចង់ មក សបក ទៀត នាង នឹង មក វិញ ហើយ ក៏ បាន ប្រមូល Richard រួម តទៅ ទៀត អញ្ចឹង ណា Richard ក៏ បានយកព្រមទៅលុះដល់ពេលដែលពួកគេត្រូវសម្រាកដែរអញ្ចឹងគឺក៏បានឃើញថារីឆាក៏បានមកជួបលីលីនៅក្នុងបន្ទប់ដែលពួកគេគេងជាមួយគ្នាហ្នឹងរួចរីឆាក៏បានសួរទៅកាន់លីលីថាតើមុនហ្នឹងមានរឿងអីកើតឡើងអញ្ចឹងបានធ្វើការរត់ចេញអញ្ចឹងក៏តែលីលីក៏បាននិយាយថាអត់មានរឿងអីកើតឡើងទេប៉ុន្តែតែហេតុតែរីឆាក៏មិនប្រឹងសួរខ្លាំងពេកអញ្ចឹងលីលីក៏បាននិយាយថានាងមិនដឹងទេធ្វើឲ្យខុសដឹងខ្លួនឯងហ៎អានេះហើយគឺជាសម្ដីដែលនារីនារីទូទៅនៅពេលដែលប្រចាំនៅមួយកខឹងយើងតែងតែនិយាយមកកាន់យើងដែលជាសភាពបរោះអញ្ចឹងណាអ្នកដែលជាសភាពបរោះចំប្រកាសជាធ្លាប់ឆ្លងកាត់ទៅក៏បានដឹងថាសំណួរទាំងអស់ហ្នឹងនៅពេលដែលបានសួរមកហើយគឺមិនដឹងថាឆ្លើយថាម៉េចមានតែធ្វើមុខភ្លើអញ្ចឹងណាតែហេតុតែការឆ្លើយសំណួរហ្នឹងមិនចេញហើយរីឆាគឺយប់ហ្នឹងគឺអត់លិតទៅប៉ុណ្ណឹងគឺមិនបានលិតសំបីតែមកបៀកអញ្ចឹងណាតែដល់ពេលដែលបានសុំទៅកាន់លីលីមួយអញ្ចឹងលីលីក៏បាននិយាយថាណោះទៅមួយជាមួយនឹងកូនលោកសិទ្ធីទៅក៏មកមួយជាមួយនាងនាងពេញចិត្តនោះទេអញ្ចឹងហើយរីឆានៅពេលដែលសុំលីលីមិនបានយប់ហ្នឹងអញ្ចឹងមានអីក្រៅពីគេងសេតរហូតដល់ទួលភ្លឺអញ្ចឹងណាដល់ដល់ពេលស្អែកព្រឹកឡើងក៏បានឃើញថាលីលីក៏បានយកសម្ភារបំពាក់មនុស្សស្រីឲ្យជាពិសេសគ្រឿងសម្អាងយកមកតុបតែងខ្លួនមើលទៅដូចជាចម្លែកភ្នែកយកតែមែនតែនតែម្ដងពីព្រោះថានាងគឺមិនណែតុបតែងខ្លួនពីមុនមកអញ្ចឹងហើយណាមួយក៏មិនដឹងថាវិធីប្រើប្រាស់របស់តុបតែងខ្លួននឹងមិនដែរអញ្ចឹងណាតែយើងមើលទៅមុខនាងមិនមែនតុបតែងឲ្យស្អាតនោះទេមើលទៅដូចជាទួលខោនទៅវិញអញ្ចឹងណាតែមិនត្រឹមតែប៉ុណ្្នឹងទេនាងក៏បានសួរទៅកាន់រីឆាថាបងមិនដែរប៉ុណ្្នឹងអែមអត់អញ្ចឹងណារីឆានៅពេលដែលបានឃើញទៅរឿងដូចយ៉ាងប្លែកប្លែកអញ្ចឹងក៏មានឆ្លើយថាមិនអែមទេដែរព្រោះខ្លាចលីលីខឹងទៀតអញ្ចឹងណារីឆាក៏បាននិយាយថាមានអីស្អាតស្អាតស្អាតយកតែមែនតែនតែម្ដងអញ្ចឹងលោកព្រះអើយតែហេតុតែពួកគេគឺរស់នៅជាមួយគ្នាសឹងតរាល់ថ្ងៃហើយក៏បានដឹងថារីឆានិយាយពាក្យហ្នឹងគឺមិនមែនពាក្យប៉ិតអញ្ចឹងលីលីគឺខឹងជាមួយរីឆាខ្លាំងយកតែមែនតែនតែម្ដងក៏បានស្វែងស្វារត់ចូលព្រៃអញ្ចឹងណាតែគោដៅរបស់នាងគឺសំដៅទៅកន្លែងទឹកធ្លាក់ដើម្បីមុជទឹកលាងសម្អាតខ្លួនលាងសម្អាតមុខចោលអស់អញ្ចឹងណាតែនៅក្នុងឡងពេលហ្នឹងកំពុងតែមុជទឹកសម្អាតខ្លួនអីហ្នឹងយើងក៏បានឃើញថាកូនចៅរបស់លោកកាប៉ាតែនក៏បាននៅកន្លែងហ្នឹងផងដែរតែធ្វើឲ្យ admin គឺឆ្ងល់យកតែមែនតែនតែម្ដងថាគាត់អត់មានធ្វើអីនោះទេអីបានតែតាមលីលីស្អិតយកតែមែនតែនអញ្ចឹងណារីឯចំណែករីឆាវិញលីលីចង់ខឹងអីខឹងទៅគឺគាត់មិនខ្វល់នោះទេព្រោះថាឥឡូវកូនរបស់លោកសិទ្ធីក៏បានពឹងឲ្យរីឆាហ្នឹងចៅទូកនាំនាងដើរលេងជុំវិញឆ្នេរកោះហ្នឹងអញ្ចឹងណាតែហេតុតែចៅទៅរឿងឆ្ងាយគួសមដែរអញ្ចឹងផុតពីភ្នែកអ្នកផងអ្នកពូងដែរអញ្ចឹងណាកូនរបស់លោកសិទ្ធីក៏បានចេញចរិតស៊ីនតែម្ដងក៏បានប្រមូលរីឆាក្នុងការឆាក្តៅមួយអញ្ចឹងណាហើយចំណែករីឆាវិញក៏មិនដឹងថាឆាក្តៅនឹងអីគេនោះដែរក៏បានសួរទៅកាន់កូនលោកសិទ្ធីថាអាហ្នឹងឆាក្តៅគេធ្វើម៉េចកូនរបស់លោកសិទ្ធីនៅពេលដែលបានលឺសូរីឆានិយាយមករឿងភ្លើភ្លើអញ្ចឹងក៏បាននិយាយថាឆាក្តៅគេធ្វើចេះអបអរមកគេងចិត្តអូនមកចាំអូនពងៀនអីអញ្ចឹងណាតែហេតុតែរីឆាជាមនុស្សប្រៃភ្នំមិនដែរដឹងអាពាក្យឆាក្តៅអញ្ចឹងក៏មិនតែអ្វីទាំងអស់ហ្នឹងគឺរីឆាបានអនុវត្តជាមួយលីលីសឹងតែរាល់ថ្ងៃអញ្ចឹងណាពេលដែលបានដឹងយកសេចក្តីថាឆាក្តៅគេធ្វើអញ្ចឹងរីឆាក៏បាននិយាយថាអូអត់ទេគាត់អត់ធ្វើជ
มวยนังโกนบอลลูกไทยนู่นเต้ผัวทากวาดนั่นคือสไลน์แต่ลีลีแต่เนี่ยกดคือเหมือนจางเพื่อเพื่อพัดกวาดแต่การลีลีไอ้หนึ่งบาดจัดไอ้จังนั้นนะแต่ยังกะไรแต่เมื่อลีลีไม่ประต่อปีนี้บ้านมุ้ยตักมุ้ยสบายแต่เจ้าจัดหายจังเนียงก็บ้านเป็นเงี้ยเป็นยาโยสมเรียมเปียน้ำใบสเลียเปียตลอดแต่การเตียระบอลเนียงเว้งก็มาแต่ใจตอนนี้ลีลีก็บ้านกะไรเมื่อเคยโกนจางบอลลูกกับเต็มดังทางกุยเมื่อเนียงมุ้ยตักตังไปเปน่ามองดังจังนั้นนะแต่ทว่าเนียงคือสไลน์กลางโยตะเมนเต็มดังกับบ้านเป็นเงี้ยเป็นยาเพียครูนจังไปกะไรนึงจังก็มาแต่โกนจางบอลลูกกับเต็มก็บ้านทว่ากากะลีลีแต่มดองถ้ากับบ้านทว่ากากับเรียมตะการลีลีแต่มดองแต่บ้านใหญ่ทามบ่ซันจีเหมือนโปร่งแบบกูเลยเวียมวยจังนะเวียนทว่ากาสำเร็จลีลีในกะไรนั่งแต่มดองได้เหมือนความปีไอ้ตั้งอ้อไปผัวทานในกะไรนั่งอย่างสงัดได้จังนะยังกะไรแต่เมื่อโกนบอลลูกไทยเป็นกับบ้านคอมเพลงจะมโนกุมจะมวยริชาจังได้คอมเพลงในเยื่องกรุบแบบยางทว่าไม่ริชาไม่รำจะมวยเนียงจังนะกำไตตัวจีคอมเพลงจะมโนกุมยังน่ากันได้กับริชากับบ้านใหญ่ทานเนียงเหมือนกูทว่าจังนู้ดได้ผัวทานตบเบอร์ตั้งอ้อนักวีมันอ้อจังนะหานามวยริชาก็มีการสไลน์สมอสมาจะมวยลีลีพองได้เรียกจำไหนโกนบอลลูกไทยนะฮะแต่ลือโซริชาใหญ่จังทว่าเนียงก็ขังจะมวยริชาโยแต่เมนเทนแต่มดอกกับบ้านทว่ากาเตียมเพียงริชามาได้ยังนะเอาไปใจดอนไอริชากับบ้านลือโซสำเร็จบอลลีลีใส่จังกับบ้านพญายารถตัวลีลีแต่มดอกริชาก็เล่นควายควอจะมวยโกนสุดท้ายไอ้ที่ได้ไอเนียงในนังแต่มเนี่ยเองจังนะไอยังกะเลยแต่เมื่อลีลีมันก็เติมมาหน่ะเปะรุกจันมันเข้ามาลีลีเรียบจอมผัดมุกผัดหมอดเรียบจอมครูหน่อยสะอาดบาดจังนะทำไมอ่ะเปะนั่งรถแต่เมียร้อมจองชาก็ได้จะมวยเนียงจังนะก็แต่มันตอนบ้านทว่ากาชาก็ได้พ้องริชากับบ้านมาดอกกับบ้านทว่ากาประโยชน์คืนจะมวยเปะรุกจันนั่งได้มาดองแต่บ่งหลายยังเคยทาริชานั่งเปะรุกจันนั่งมือเตะตักได้ประโยชน์เรียงสมาได้คืนจังนะก็มันตายมวยสบอกรายมั้ยยังก็บ้านเคยทาริชากับบ้านทว่ากาปลาหลับใบประชาเปะรุกจันนั่งทว่าการถเดินตามครูหน่ะใบแต่ดอมอดสมอดจังนะเปะรุกจันนั่งให้แต่แอไปเนี่ยรถสวยสว่างเดินตามริชาร์ดไปกลายแต่มาดอกทำตามแต่รถตามรถเต้กับบ้านยีกับเพลิงบ้านได้จังกับแต่ริชาร์ดกับบ้านกิจพอดจังนะเราตัดดอกกับไลน์ยังน้อยมวยในตัดสมมติริชาร์ดกับบ้านเหาะโจ้ลงตัดสมมติกรอมแต่มาดองอะไรแต่ริชาร์ดคือในนังยุ่ยนามวยดังพุ่มซาจับบ้านล้อดังทำล็อกอะไรนั่นคือสบู่ถอยชะลามาจังนะจะให้กูมันน้องบอริชาร์ดก็จังไปรุกจันนั่งเหาะโจ้ตัดน้องสมมติตามครูนจังนะอะไรแต่ไปรุกจันนั่งแองครูนไอเมียกับเพลิงยังนามวยกับทาริชาร์ดเหมือนหมุกมแต่มดองดังทักไหลนั่นก็มีนไถ่ฉลามจังนะจังไอ้นเปิดแบบแปะรุกจันนั่งเหาะโจตักบาดยังกบาลเคยได้ริชาร์กบาลไฮไลน์เลยจางวิ่งบาดเฮ้ยไอ้กบาลสำลังแต่เมื่อแปะรุกจันเนี่ยตะบานไถ่ฉลามรวมปอดซีจังนะตัวปีเป็นจับปัญหาดุรัวหายอ่อนุยังกบาลเคยได้ริชาร์กบาลเป็นเย็บเป็นยามาจูบจมูกนั่งเลียลีจังนะตะบานปรับตะการเลียลีแทะขมอ้อยปลุยบารอมนั่งน้องจัดไอ้ปู่ตะกอดคือสไลน์แต่เลียลีแต่มันแหนกุดไอ้กบาลปรับตะการเลียลีแทะตัวเย็นนะก็ได้คือริชาร์เนื้อแต่ปะโตรุ่นเลือกกองจมูกเลียลีจังคือแบบบอกบังเลียลีจ้าโนเต้ในขนมหลงไปนำฟองได้ลิลิก็มาปรับตะการริชาท่าเหลือนี่เนียงกับเมียนโกนอย่างมวยริชาได้จังนะแต่ถ้าเบอร์ริชาเนี่ยไปดับบ้านลือโซจังคือสบายเจ็ดยอดตะเมนเต้นแต้มดอมเหมือนนักสมานดาชากระได้เลียงเลียงสอบบานโกนมวยความปลาจังนะแต่ตัวปิ่นดังมอสยังกับบ้านเคยท่าสัมปือได้จีสัมปือบอมฮาสไทยก็บ้านจะเจงเต้แต้มสอตกไอ้ลิลีนะริชาปะตอนในกองตั้งแต่ปีเนี่ยต่อตะมกเตียดจังนะแต่ตัวปิ่นดังมาเตียดยังกับบ้านเคยท่าริชาหนึ่งลิลีก็บ้านประกาศบานโกนโปรมเนี่ยได้เมื่อตะปฏิสอสอาคลามเต้นริชาลิลีก็บ้านดักชูถาดำจังนะหรือนั่งก็ตระบ้านมาจอมในกระไรนั่งพองได้แต่ยังกับบ้านเคยอ่ำปีสกัดได้สกัดบริชานั่งลิลีพองได้จมูกนั่งโกนบอกปุ๊กเก้